ខ្ញុំធ្លាប់រស់ស៊ីបោកប្រាស់គេច្រើនណាស់ថោកទៀតណាស់លុយរាប់លានប្រពន្ធខ្ញុំបានចាយមួយរៀលទេឲ្យស្រីអស់អាងប់ដោយសារស្រីធ្វើឲ្យគេពិបាកវេទនាពីទឹកភ្នែកគេឈឺចាប់ឥឡូវនេះសូមធ្វើបុណ្យប្រលែងព្រៀបនេះដើម្បីឲ្យព្រៀបនេះមានសិទ្ធិសេរីភាពក៏ដូចជាសូមឲ្យទោះទណ្ឌនិងកម្ពីវិរៈទាំងឡាយប្រសិទ្ធអណ្ដែតទៅតាមព្រៀបនេះទៅចោះហើយព្រៀបមិនខុសអីព្រៀបវាមិនខុសទេតែមីឯងខុសកុំចេះនៅលអញព្រៀបសូមឯងនាំយកកម្ពីពីខ្ញុំទាំងអស់ទុកឲ្យឆ្ងាយលុយទេស្នោមិនល្អទេមេតាមអត់ដឹងតើបានទេអីគេអីថាម៉េចថាម៉េចអាវាមនុស្សព្រៃមេបាញ់ហ្មងបាញ់មិនបើវាមិនថាម៉េចផងអីគេទំលាបាត់ចាមែនបាញ់តដៃហ្មងទៅដាងដែរបាញ់កោតទេអីពីអាចពីជប់គុកជប់គុកចូលបានឃើញម្លិះទេមានអីងាប់ថាតែស្រីហ្នឹង